ពរិយាអធិរាជសម្លេងមាសសិនស៊ីសមុទ្រសូមលោកសុសម៉ាចធ្វើជាកូនធរនៅក្រុមហេតផលដល់សានរមជួលចិត្តរឿងរ៉ាវពាក់ព័ន្ធទៅនឹងគ្រួសារអធិរាជសម្លេងមាសសិនស៊ីសមុទ្រត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមលើកជាប្រធានបទមកវិញ្ញាជាថ្មីចំពោះការអះអាងរបស់លោកបឺតសម្រាប់ថាជាឈាមជ័ររបស់អធិរាជសម្លេងមាសដល់3មួយរូបស្ថិតនៅក្នុងភាពស្រពិចស្រពិលគ្មានភស្តុតាងបញ្ជាក់ច្បាស់លាស់នោះឡើយ នៅពេលថ្មីថ្មីនេះលោកសុសម៉ាចក៏បានទៅស្កាត់ជួបលោកស្រីខៅថងញឹកភរិយាស្របច្បាប់របស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រនិងកូនស្រីច្បងព្រមទាំងបានសួរសុខទុក្ខរឿងរ៉ាវមួយចំនួនដែលបានកើតឡើងមួយរយៈពេលខ្លីក្រោយនេះធ្វើឲ្យលោកស្រីខៅថងញឹកពិបាកចិត្តបាយមិនសូវបានសម្រានមិនសូវលក់រហូតស្រអស់ជាច្រើនគីឡូ ដោយសារតែមាននៅនិស្ស័យនឹងការរាប់អានគ្នារវាងចាស់ទុំកន្លងមកស្រាប់តែលោកស្រីខៅថងញឹកភរិយាអធិរាជសម្លេងមាសសិនស៊ីសមុទ្របានសុំលោកសុសម៉ាចធ្វើជាកូនធរព្រោះថាកូនប្រុសទាំង3របស់អ្នកស្រីបានស្លាប់អស់ទៅហើយចំណែកលោកសុសម៉ាចក៏ទើបតែនឹងបាត់បង់ម្ដាយបង្កើតផងដែរនៅក្នុងនោះលោកសុសម៉ាចបានរៀបរាប់ថាដោយសារតែលោកយាយគ្មានកូនប្រុសព្រោះកូនប្រុសទាំង3ស្លាប់អស់ទៅហើយ លោកយាយសូមឲ្យខ្ញុំធ្វើជាកូនប្រុសលោកយាយឲ្យខ្ញុំក៏គ្មានម្ដាយដែរព្រោះម្ដាយខ្ញុំទើបតែនឹងអនិច្ចកម្មទៅខ្ញុំរំភើបឡើងហូតទឹកភ្នែកម្ដាយនឹងកូនចាប់ពីពេលនេះតទៅព្រោះគាត់បានហៅខ្ញុំកូនរួចទៅហើយ